គេត្រឡប់ប្រទេសថ្មីវិញវាអត់បានយកទៅដាក់ថ្មីទេឥឡូវមកយកមកវិញចុះចុះនេះទៅណាចុះចុះទីអនឡាញអត់ទេអេចាំធ្វើដងថ្មីហើយឯងនៅនឹងសិនទៅ